សរសើរមិនបានស៊ិនយូប៊ីនបង្ហាញឈុតក្បាច់ផ្កាច័ន្ទអមគ្រឿងអលង្ការភ្ជញ្ជនៈនិងស្រាក់ខ្មែរចូលរួមប្រកួតនៅក្នុងកម្មវិធីប្រទេសថៃជាថ្មីម្ដងទៀតតារាសម្ដែងស៊ិនយូប៊ីនបានក្រងឈុតក្បាច់ផ្កាច័ន្ទដោយអមជាមួយនឹងគ្រឿងអលង្ការជាតួភ្ជញ្ជនៈលេខនិងស្រាក់របស់ខ្មែរទៅចូលរួមនៅក្នុងកម្មវិធីអេស៊ី Top Award 2023ក្នុងពេលដែលតារារូបនេះក៏ធ្លាប់បង្ហាញឈុតបែបខ្មែរនៅក្នុងកម្មវិធីធំធំជាបន្តបន្ទាប់នាពេលកន្លងមកផងដែរត្រីស្អាតស៊ិនយូប៊ីននិងតារាប្រុសសង្ហាខាត់វ៉ៃហាងគឺជាតារាខ្មែរដែលទទួលបានពានរង្វាន់នៅក្នុងកម្មវិធី Asia Top Award 2023កាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2023នៅទីក្រុងបាងកកប្រទេសថៃស៊ិនយូប៊ីននិងខាត់វ៉ៃហាងបានឈ្នះពានតារាសម្ដែងដែលមានប្រជាប្រិយភាពប្រចាំឆ្នាំដល់ដោយកម្មវិធី Asia Top Award 2023នៅប្រទេសថៃក្រោយពេលកម្មវិធីបានបញ្ចប់ស៊ិនយូប៊ីនក៏បើកបង្ហាញពីឈុតដែលនាងក្រុងចូលរួមនៅក្នុងកម្មវិធីខាងលើនេះដោយនាងបានលើកឡើងថាឈុតរបស់នាងគឺជាឈុតដែលប៉ាក់ដោយដៃក្បាច់ផ្កាច័ន្ទរចនាបថបុរាណទម្ងន់ជិត10គីឡូព្រមជាមួយគ្រឿងអលង្ការតួភ្ជញ្ជនៈនិងលេខស្រាក់របស់ខ្មែរដែលយុប៊ីនតាំងចិត្តលើកយកមកបង្ហាញនៅក្នុងកម្មវិធីដ៏ធំនោះខុសត្រូវយ៉ាងណាសូមខន្តីអភ័យទោសផងចា៎ជាការកត់សម្គាល់តារាសម្ដែងស្រីស៊ិនយូប៊ីនត្រូវបានចាត់ទុកជាតារាស្រីដែលទទួលបានជោគជ័យបំផុតនៅក្នុងអាជីពសិល្បៈរបស់ខ្លួនរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះតារាស្រីរូបនេះក៏បានបង្ហាញវត្តមានសម្ដែងរឿងភាគទូរទស្សន៍ស្ពតពាណិជ្ជកម្មជាបន្តបន្ទាប់ខណៈពេលដែលនាងក៏ជាតារាបង្ហាញម៉ូដឲ្យម៉ាកផលិតផលល្បីៗជុំវិញពិភពលោកផងដែរចាំមិនសរសើរមិនបានស៊ិនយូប៊ីនក្រងឈុតនេះគឺទម្ងន់ជា10គីឡូទាំងដែលនាងទៅតែជាសះស្បើយជើងមិនទាន់ដើរត្រង់ផ្លូវផងនាងតែងតែបានបង្ហាញអត្តសញ្ញាណខ្មែរទៅកាន់ពិភពលោកជាក់ស្ដែងដូចជាឈុតនេះជាដើមគឺចេញមកគឺខ្មែរតែម្ដងជាមួយនឹងគ្រឿងអលង្ការទាំងលេខទាំងស្រាក់និងភ្ជញ្ជនៈគឺសុទ្ធតែជារបស់ខ្មែរគឺចិញ្ចៀនខ្សែដៃនិងបូ